ទស្សនិកជនជាទីមេត្រីសេតវិមាននៃរដ្ឋធានីវ៉ាស៊ីនតោនបានច្រានចោលរកការប្រួយបារម្ភនានារបស់អង្គការសុខភាពពិភពលោកលើការចាក់វ៉ាក់សាំងប្រឆាំងនឹងវីរុសកូវីដ-19ដោយមិនរងចាំការធ្វើតេស្តបញ្ចប់ សេតវិមាននៃរដ្ឋធានីវ៉ាស៊ីនតោនបានប្រកាសច្រានចោលការប្រួយបារម្ភនានារបស់អង្គការសុខភាពពិភពលោកហៅកាត់ថា WHO ចំពោះការត្រៀមចាក់វ៉ាក់សាំងប្រឆាំងទៅនឹងវីរុសកូវីដ-19នៅសហរដ្ឋអាមេរិកក្នុងករណីបន្ទាន់បើទោះបីជាមហាអំណាចមួយនេះមិនទាន់ទទួលជោគជ័យក្នុងការធ្វើតេស្តវ៉ាក់សាំងនេះ 100%ថ្លែងការនេះថ្ងៃអង្គារសប្តាហ៍នេះគឺពេលវេលានៅក្នុងទីក្រុងវ៉ាស៊ីនតោនយ៉ាងដូចនេះថាសហរដ្ឋអាមេរិកនឹងបន្តធ្វើទំនាក់ទំនងជាមួយនឹងដៃគូអន្តរជាតិនានារបស់យើងដើម្បីធានាចំពោះការប្រយុទ្ធទៅនឹងវីរុសនេះប៉ុន្តែយើងនឹងមិនត្រូវបានរាំងស្ទះដោយក្រុមអង្គការពហុនិយមនានាដែលត្រូវបានបង្កប់បញ្ជាដោយ WHO និងប្រទេសចិននោះឡើយនេះនាំពាក្យខាងលើនេះបានសង្កត់ធ្ងន់ទៀតថាប្រធានាធិបតីអាមេរិកលោកដូណាល់
ក៏បញ្ជាក់ផងដែរថាកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះអង្គការ WHO បានចេញសារព្រមានមួយថាការអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងកូវីដ-19 ក្នុងករណីបន្ទាន់ទាមទារមានការជោគជិតទុកដាក់យ៉ាងម៉ត់ចត់ជាទីបំផុត បន្ទាប់ពីសហរដ្ឋអាមេរិកទើបតែបានប្រកាសចង់ផ្តល់ការអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងរបស់ខ្លួនក្នុងករណីបន្ទាន់ ខណៈដែលការធ្វើតេស្តបន្ទាន់បញ្ចប់ទៅស្រួលបួតនៅឡើយនោះ